chưa đó chmuôi cái chmuôi kia mấy chmuôi kia chmuôi kia mấy chmuôi kia mấy chmuôi đây chmuôi bá đây đây chmuôi bá đây ê mấy đôi là chmuôi sấy soi cái mấy soi cái phát cho chmuôi mấy bro chmuôi mấy nhỉ hộp tắc cái mấy cái hộp tắc này hộp tắc đấy thấy bà hộp chú ấy ghế chú ma tao co mấy nè ăn dế đi chú ma tao co dế đi chú ma tao co mấy nè ấy mấy nhân viên tao vay tam tao đốp với mấy miền đi về ghế đừng tao đốp tao đốp ấy chừng ấy miền nữa ấy mang từ ghế quan mày chừng ấy tiền nữa nè tiền nữa nè tiền là sừng chơi sừng chơi nôm này nè sừng chơi phụ mày ghế bà đờ sừng chơi đang phụ mày à đang phụ mà đang ấy mày xuống đây mày phép nhưng mà đang đây đang là khó đang là mày ấy cho phụ nào này mày cái năm tao hát ba này mày cho thon nữa cho thon cho phụ phụ cái dây này chơi chơi thon cho khó là mày xuống cái dây phó tới như thế dây khoản ban là bảy trôm rồi cho ấy nè ស្លាប់ទៅហើយកូនឯងស្លាប់ទៅស្លាប់ទៅចុះទៅចុះស្លាប់ទៅហើយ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 ស្លាប
អាពួកទៅកូនពីណាសម្រាប់ខ្លួនឯងហ្នឹងតាំងយ៉ាងទៅចុះគេលេងប្តឹងហីព្រោះនិយាយត្រង់អញ្ចឹងនិយាយត្រង់បាត់ហើយណាសុំបើលេងគេលេងគេក៏លេងកាត់ទៅត្រង់ហ្នឹងបើជាសាប់ពីអលីហ្នឹងតែគេបាយឆ្នាំហ្នឹងអញ្ចឹងគេបាទបាទបាទចាំវិញអូខេតោះទៅបាយបាទគាត់ទៅតែឥឡូវណទៅតែមើលទឹងជ័យហ៎ចាំមកឡើយណាទឹងជ័យណាក្រៅវត្តអត់ទេនេះទឹងជ័យពួកខ្ញុំនៅនឹងហ្មងទឹងជ័យក្រៅវត្តអត់ទេបាទបាក់នៅនឹងហ្មងទៅតែអ៊ំដែរមិនស្រួលទេអ៊ំទឹងជ័យហ្នឹងនៅកណ្ដាលវត្តបងនៅកណ្ដាលវត្តខ្ញុំបាយធ្វើខ្ញុំតកែប្រែទៅពូអូយល់អីបាយហើយបាយជ័យជ័យហើយយល់អីតកែប្រែបាត់ហើយលាក់លេគេចាប់ហើយមែនបាទនេះមានលាក់ទៅបែបតោះចាប់ទៅយកចាប់ខ្លួនឯងយកចុះអញ្ជើញចុះគេចាប់ខ្លួនឯងកូនតោះទៅផ្ទះយើងតោះអ៊ំដប់ដាក់នៅក្រៅវត្តណាអូឈ្មោះមិនឈ្មោះសពុតពុនរាយសពុតពុនរាយអូឈ្មោះព្រោះណាឈ្មោះសពុតពុនរាយជិះសក់ប៉ុណ្ណឹងចាយឈូសក់ទេតែលុយណាណាឥឡូវនឹងក៏ហៅទៅផ្ទះឯកាន់មីក្រូហ្វូនវិញជិះរីមកបាទកូនប្រកុនម៉ែអោទេកូនអាចនិយាយមិនណាកូនខុសហើយម៉ែណាជិះបងកូនល្អណាស់កូនខុសហើយម៉ែអ្នកមានគុណណាគ្មានអ្វីធន់ជាងអ្នកមានគុណទេបាទអាប់ពេលទៅនេះជិះបងកូនណាបាទអូខេមានគុណណាស់បាទជិះចឹងម៉ែឲ្យមានគុណបាទអត់នឹងកូនកៅចឹងល្អណាស់ក្រៅពីម៉ែអោខ្ញុំកុំមើលងាយខ្ញុំមានសិទ្ធិតម្បាយអោខ្ញុំទេណែនាំខ្ញុំបានទូមានបានព្រោះម៉ែអោខ្ញុំគាត់មិនទឹកខ្ញុំតែពីតូចលុតប៉ុណ្ណេះហើយឥឡូវកូននឹងវេស្មារតីណាទុកអ្វីមិនស្មើគុណឪពុកម្ដាយនឹងអីអាជាអីអាគ្មានមិនទេបាទអាអីជាងនោះអាបែបលឺជាងវាជាងហ្មងជាងទុំហើយមែនទេបាទអត់ទាស់នេះជាងគ្រូអេឥឡូវគឺអត់មានទៅផ្ទះឥឡូវបងនាំទៅផ្ទះបើអត់ទៅផ្ទះឡើយគុយសិនទៅតិចតិចបាទទៅខ្ញុំឡើយហើយផ្ទះនៅណាមិញប្រាប់ថាផ្ទះនៅទឹងជ័យនេះទឹងជ័យ
ក្រៅវត្តហ្នឹងតើហេដៃធ្វើគេដៃយើងដៃដៃយើងគាត់ទៅបាច់ចិញ្ចក់កុំទៅបន្ទោគេអត់ចុះនេះកូនគេមិញយកហូបទឹកឯងបងហូបទឹកអស់មិញគាត់និយាយត្រង់គាត់ថាគាត់ប្រើបាទគាត់និយាយត្រង់គាត់ថាគាត់ប្រើមកតកអស់មកកតបទេមិញអត់មកចប់តែពីពត់ដល់20000ទេមកចប់ពី20000ទេប៉ុន្តែគាត់ឯងមិនវិញទេគាត់តែគាត់ហុលលើនឹងទៀតទេបានវិញណាខ្ញុំចាប់ខ្ញុំសួរដឹងហើយមកចប់20000មិនអ្នកមកគ្រឹបស្អស់ហើយក៏ប៉ុន្តែគាត់ឯងបែបច្រើនបាត់បែកទៅហ្នឹងហើយច្រើនគាត់ហ៎មកចប់នេះឥឡូវពួកឯងជួយខ្ញុំមកឥឡូវអ៊ំជួយនេះអ្នកជួយអ្នកអីអ្នកអីអីខ្ញុំហៅមកយកមកទាំងអស់ត្រែខុសស្រាប់អូខេអូខេបាទមកទាំងអស់តោះបាទមកទាំងអស់គ្នាអូខេចូលម្ដងកាយខ្លួនអ្នកគ្នាអូខេបិញចូលជឿខ្ញុំមកជឿតាបិញជឿកូនឯងអ៊ំមិនឈប់ការពីកូនឯងកូនណាបាទបាទឃើញមានតែកូនឯងអ៊ំមិនឈប់ទេខ្លួនឯងបាច់កូនឯងកូនកុំខ្លាចទៅបែរ strong កូនឯងមិនមកចាប់20000នេះថាជាច្រើនបាទកូនឯងបែកខាងហ្នឹងកូនតើអត់អូខេអូនគេស្ដាប់អូនមួយអត់ទៅខ្ញុំជួយតាមតិចកបៃទេមិនចឹងរ៉ោអត់មូលចឹងហ៎កុំគិតឆ្លាយចឹងកូនណាហើយក៏កូនរៀនចាស់បែកព្រីអ្នកខ្លះរៀនចាស់បែកកូនណាបែកតែឡជុកជុកស្គប់ឡើយអូនជាត្រង់បងណាកូនអងមនុស្សរៀនចាស់កូនចេះឆ្លាយនឹងចាស់ចាស់បែកអបការគេធ្វើទិញមកជុកជុកលុបបែកព្រីពួកបដោខ្ញុំអត់រៀនណាអរៀនអរៀនទីនមកតំណាក់ទី9គិតឆ្ងាយហើយគិតឆ្ងាយគាត់ថាគិតឆ្ងាយចាំបាត់អគោបាយើងវាអត់ចរណាស់ស្មារតីណាតាមពិតអគោបាយើងវាវិលវល់បើយើងចាប់ដល់ជួធៀតពុលបណ្ដោយបាច់ត្រីទៅបាច់ត្រីគាត់ណាបាត់គាត់ឯងនិយាយថាចេះខ្លាចមកខ្លាចអោគ្មាននរណាធន់ជាពុកដៃខ្ញុំទេគុណចេះល្អអ៊ំទៅបានភាសាអ៊ំចាប់ដៃកូនអ្នកអ៊ំចាប់មកអាណាខ្លាចម៉ែអូនកាត់បានលោកឯងដែរណាម៉ែអញអូនឯងកាត់បានលោកឯងគាត់ទេបាទលោកឯងឯងគាត់ទៅជួបប្រុសជួបដើមអីឲ្យដល់ឡានទីសុំទេគាត់ថាបើចាក់កូនជិះបាត់កូនឯងជិះមិនរត់ទៅទៅមានតែម៉ែអោខ្ញុំទេមានគុណធ្វើការគាត់ខ្លួនយើងមកគាត់តែដល់នំបាទបាត់អ៊ំចាក់លុយអ៊ំអ៊ំចុះឥឡូវគឺលោកអ៊ំប្រុសកំពុងតែធ្វើការនិយាយលួងទៅលើមកប្រុសម៉ែនឹងដើម្បីឲ្យយើងញុំមិញគឺគាត់មានការលោឡាពេញនៅក្នុងនឹងតែម្ដងបាទសិតអ៊ំជឿជឿអ៊ំប្រកបនិយាយអ៊ំអត់ស្ដាប់លោមឲ្យមាននៅអង្គុយមួយមិនអង្គុយស៊ូមួយដៃចឹងទេប្រហែលម្នាក់នឹងអង្គុយនោះតោះតែយើងតោះអ៊ំដាក់ទៅចុងក្រោយបោះគាត់ទៅ